ស្វាគមន៍ដល់អ្នកទាំងអស់គ្នាទៅក្នុងថ្ងៃនេះពួកខ្ញុំនឹងពីញ៉ាំមឆាមីញ៉ាំនេះមីដែលពួកខ្ញុំមានអត់ឃើញទេខ្ញុំប្រើមីហ្នឹងដើម្បីឆាថានេះហតដកសម្រាប់ឆាជាមួយនឹងមីហ្នឹងហើយមានកញ្ឆែងនេះដែរជាបន្លែដើម្បីឆាមីមានការ៉ុតស្ពៃក្តោបម្ទេសផ្លោកហើយមានម្ទេសខៀវនិងម្ទេសពណ៌លឿងទៀតហើយនឹងដើមខ្ទឹមនេះយើងលាយជាមួយនឹងពងមាន់មួយចុងមួយហ្នឹង ឥឡូវនេះខ្ញុំចាប់ផ្ដើមឆាមីត្បូងឡើយខ្ញុំបំពងខ្ទឹមក្រហមខ្ទឹមសហើយនឹងគល់ខ្ទឹមដាក់ហតដកចូល ខ្ញុំដាក់បន្លែចូលខ្ញុំដាក់ស្ករសម្សៅស៊ុប ប្រេងខ្យងទឹកត្រីទឹកម្ទេសចាក់មីចូល
tôm tiết nhưng rồi sắc tôm bị lơ. Ôi làm từ nấu món ấy này. Ôi sầm khăn thân với lòng chung ngôi món ấy. À, lấy chập đám phụ cho mùi bụi nhầm tặng ọc ní. Nhưng thêm khương cho mùi nâng. Ờ anh ấy tặng xiên. Hồi đã tặng tê bì lơi tí tí máu. Thời chuyện mà đóng xong mình tặng. Tôi chịu kia sang tay món á. Tham tầm tay món là bay viên mình chịu hớ. ចូលជួបគ្នាឆ្ងាញ់ឆ្ងាញ់ខ្លាំងណាស់អរគុណអ្នកទាំងអស់គ្នាសម្រាប់ការចូលទស្សនាវីដេអូរបស់ពួកខ្ញុំទាំងពីរនាក់ហើយជួយជាមួយពួកខ្ញុំនៅវីដេអូក្រោយៗទៀតអរគុណច្រើនបាយបាយ